បាទសូមគោរពនិងសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំចូលមកធ្វើការបង្ហាញបាទនៅលទ្ធផលថ្មីបន្តទៀតហើយការបង្ហាញលទ្ធផលនេះគឺផ្អែកទៅលើលទ្ធផលចាស់ម្ដងដោយសារតែយើងដល់ខែ7ហើយបាទយើងធ្វើការផ្លាស់ប្ដូរបាទទាក់ទងទៅនឹងលទ្ធផលថ្មីក៏ដូចជាលទ្ធផលចាស់អញ្ចឹងនៅពេលដែលខ្ញុំដាក់លទ្ធផលចាស់បាទខ្ញុំអត់មានធ្វើការផ្ទៀងផ្ទាត់នៅលទ្ធផលដែលបានចេញថ្មីថ្មីទេបាទហើយបងប្អូនធ្វើការ save ទុកបាទនៅលទ្ធផលដែលខ្ញុំធ្វើការបង្ហាញបាទចឹងទេនៅក្នុងថ្ងៃស្អែកនេះគឺថ្ងៃទី3បាទក៏ត្រូវជាថ្ងៃសុក្រដែរក៏ប៉ុន្តែនៅក្នុងការដាក់បង្ហាញលទ្ធផលគឺដូចសពដងហូបាទចំនួន3ហើយនិង BCD ចំនួន3បាទម៉ោង6:30ក៏ផ្អែកទៅលើលទ្ធផលចាស់ដែរអញ្ចឹងទេយ៉ាងណាយ៉ាងណាសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងការតាមដានយើងរងចាំមើលលទ្ធផលទាំងអស់គ្នាបាទការដាក់តម្រុយអឺវាមានខុសមានត្រូវបាទហើយការដាក់តម្រុយបងប្អូនរបៀបនៃការកំសាន្តក៏នៅតែដូចគ្នាយ៉ាងដែរបាទគ្រាន់ថាយើងពវល់ពីលទ្ធផលថ្មីមកលទ្ធផលចាស់លទ្ធផលចាស់គឺកាលពីសប្តាហ៍មុនបាទឥឡូវជាដំបូងគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរថ្ងៃខែបាទនៅក្នុងថ្ងៃស្អែកនេះគឺថ្ងៃទី3បាទថ្ងៃទី3ហើយដោយសារតែអឺឥឡូវនេះមេឃគឺមានសម្លេងផ្គរលាន់យ៉ាងច្រើនបងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការលុបនៅតម្រុយដែលបានដាក់រួចហើយខ្ញុំអត់ទាន់បានធ្វើការផ្ទៀងផ្ទាត់ទេបាទដោយសារតែតម្រុយដែលផ្អែកទៅលើលទ្ធផលចាស់គឺខ្ញុំគណនាឡើងវិញនៅលទ្ធផលដែលបានចេញកាលពីថ្ងៃសុក្រមុនបាទអញ្ចឹងទេលទ្ធផលដែលខ្ញុំនឹងធ្វើការបង្ហាញខ្ញុំសូមដាក់សម្រាប់ ABCD មុនបាទគឺមាន82 13និង89បាទ82 13និង89បាទសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងការតាមដានបាទកុំភ្លេចជួយចុច Subscribe បាទនិងជួយចុច Like បាទម្នាក់មួយផងដើម្បីទទួលបាននៅលទ្ធផលជាបន្តបន្ទាប់បាទអញ្ចឹងគឺសម្រាប់ BCD បាទបងប្អូនដោយសារតែនៅក្នុងថ្ងៃសុក្រនេះជាទូទៅគឺយើងរួម A ហើយនឹងហូបាទហើយអញ្ចឹងទេនៅក្នុងថ្ងៃសុក្រល្វែង A B C D ហ្នឹងយើងលេងយើងកំសាន្តត្រឹមតែ B C D ទៅបានហើយបាទចំណែកហូគឺហូធម្មតាបាទហើយតើតូនទៅនឹងហូបាទគឺខ្ញុំមានដូចជាកៅគួត92បាទហើយនឹង99បាទនេះគឺជាលទ្ធផលហូបាទអញ្ចឹង ABCD A និងហូជាមួយគ្នាទេតែលើកលែងតែបងប្អូនធ្វើការកំសាន្តសម្រាប់ BCD បាទអញ្ចឹងទៅបែកខុសគ្នាទាក់ទងទៅនឹងម៉ោង6:30បាទម៉ោង6:30ដែលផ្អែកទៅលើលទ្ធផលចាស់ហ្នឹងគឺខ្ញុំមានលេខគូបងប្អូនបាទគឺ77បាទ44វានឹងវិលត្រឡប់បាទ44 77បាទអញ្ចឹងនេះគឺជាលទ្ធផលបាទសម្រាប់ថ្ងៃទី3បាទខែ7ឆ្នាំ2026សម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះកុំភ្លេចជួយចុច Subscribe បាទនិងជួយចុច Like បាទសូមអរគុណសម្រាប់ការតាមដាននិងសូមគោរពលា។